Beat the bass, no more tune now. Gainsbourg, who strong? Idol, I confident. I the mom, Fresi. នេះគឺជាមហាឱកាសដ៏ពិសេសបំផុតមួយសម្រាប់ជីវិតរបស់នាងខ្ញុំឆាប់ជីវិតមានន័យព្រមតែថ្លៃម្នាក់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំលីនសោម៉ាសូមស្វាគមន៍ខ្លួនឯងមកកាន់កម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោកដ៏អស្ចារ្យ Beat the Best រដូវកាលទី4បើទោះនេះមិនមែនជាលើកដំបូងសម្រាប់នាងខ្ញុំប៉ុន្តែការប្រឡងលើកនេះគឺពិសេសជាងពេលណាណាទាំងអស់នេះជាបទពិសោធន៍ថ្មីមួយទៀតគ្រប់យ៉ាងគឺពិតជាពិសេសមែនទែនសម្រាប់នាងខ្ញុំកូនអើយកុំយំទោះអ្វីបាយកំសត់តានតឹងគឺលាយឡំគ្នាប៉ុន្តែនាងខ្ញុំពិតជាចូលចិត្តការប្រឡងប្រជែងបែបនេះខ្លាំងមែនតើការខិតខំប្រឹងប្រែងរបស់នាងខ្ញុំគឺមិនអត់ប្រយោជន៍ទេអ្នកដែលអាចបន្តទៅកាន់វគ្គបដិសេធព្រមនៅសប្តាហ៍ក្រោយបានទៅលេលីនសូម៉ាចូលមកដល់វគ្គផ្ដាច់ព្រាត់ Beat the Best នេះនាងខ្ញុំមានតែការតាំងចិត្តនិងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អបំផុតដើម្បីសម្រេចក្តីសុបិនរបស់នាងខ្ញុំផ្ទាល់សូមឲ្យបំណងប្រាថ្នារបស់នាងខ្ញុំបានសម្រេចបានក្លាយជាការពិតនៅក្នុងរាត្រីនេះតែម្ដងBye.
សមានៅក្នុងយប់នេះវាប្រាច់ប្រោះហាក់ដូចធ្វើឲ្យបងប្អូនរបស់យើងនៅក្នុងស្ទូឌីយោគឺពេញចិត្តយ៉ាងខ្លាំងមែនទែនប្រកាសថាសម្លេងសាសម្លេងគ្រប់គ្រងពីបងប្អូននៅក្នុងស្ទូឌីយោក៏ជាសញ្ញាមួយល្អសម្រាប់បេក្ខជនបេក្ខនារីគ្រប់រូបដូចគ្នាមានអ្នកលើកបាច់ផ្កាមានអ្នកលើកភ្លើងមានអ្នកលើកនំខេកទៀតអូមែននំខេកអរគុណចាស់ហោពេញចិត្តលីនសមាសូមកម្លាំងចិត្តឲ្យខ្លាំងបាទពីម្ដងស្របពេលជាមួយនឹងសម្លេងហូរខ្លាំងពេញស្ទូឌីយោផ្សាយរបស់យើងចាច់ក៏មានពាក្យពេចន៍ច្រើនដែរសូមផ្ដើមពីចាច់វិសាចាអរគុណអូយបើសិនពេលនេះបងជាសោមាបងរំភើបហោះបងដោយសារជា fan ច្រើនខ្លាំងមែនតើហ្មងឡើងហៀស្ទូឌីយោមានអ្នកចង់ក្បិនទៀតណូចាអរគុណមែនតើអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តចំពោះសោមាសោមានៅតែរក្សាគេហៅថាភាពខ្លាំងរបស់ខ្លួនឯងនៅតែជាបេក្ខនារីដែលមានកម្លាំងខ្លាំងមានធម៌ពលហើយនឹងមានការគ្រប់គ្រងខ្លាំងមែនតើមិនថាបងប្អូននៅក្នុងស្ទូឌីយោដូចជាបងប្អូនតែកំពុងទស្សនាការ live បងជឿថាសោមាតាំងពីចាប់ផ្ដើមប្រឡងថ្ងៃទី1រហូតមកដល់ម៉ោងនេះពេលនេះគឺសោមា
គេហៅថាបិទយកបេះដូង fan បានច្រើនខ្លាំងមែនតើអីដែលបងបានឃើញហើយសម្រាប់យប់នេះសូមមកនៅតែរក្សានៅគេហៅថាសមត្ថភាពខ្ពស់ដែលសូមជាបេក្ខនារីដែលឆ្នើមនៅក្នុងកម្មវិធីរបស់យើងធ្វើបានល្អខ្លាំងមែនតើសឹងថាបងរកចំណុចដែលចាប់ទៅថាខុសអត់មានទេដូចបងកំពុងអង្គុយមើលទស្សនាតារាចម្រៀងម្នាក់កំពុងតែសម្ដែង concert ឲ្យបងមើលអញ្ចឹងបងមានតែពាក្យថាជូនពរឲ្យសមាជិកជ័យក្នុងយប់នេះណាអរគុណច្រើនអរគុណច្រើនបងអរគុណអូចាច់វិសាជាបន្តសូមស្វាគមន៍ចាច់សុវណ្ណរីអរគុណអបសាទរសមាអាចិនមកដល់វគ្គដណ្ដើមពានយើងគឺជាបេក្ខជនឆ្នើមខ្លាំងមែនទែននៅក្នុងកម្មវិធីរបស់យើងទៅបាច់ប្រម៉ូ fan បានយ៉ាងច្រើនមកគាំទ្រយើងហើយយើងម្ដងថ្ងៃនេះគឺដោយសារការផ្ញើសារពីទស្សនិកជនភាពខ្លាំងរបស់សមានៅក្នុងថ្ងៃនេះពូពិតជាខ្ចីពាក្យរបស់មកគួយមកនិយាយថា wow ខ្ចីពាក្យគួយម្ដងជាមួយនឹងបទទី1ហើយនឹងបទទី2តែពូស្រឡាញ់បទទី1ជាងគេថ្ងៃលិចខ្លួនសំណោះស្ដាប់ទៅឡើងពុយសបល់សូម you are the best tonight នេះហើយគឺជាភាពខ្លាំងភាពប៉ាកែភាពឆ្នៃប្រឌិតពូនេះតែនិយាយដដែលអ្នកសិល្បៈតតប៉ាកែហើយយើងខ្លាំងយើងមានសម្លេងល្អដូចបងភីនិយាយក៏ពិតមែនលុះត្រាតែយើងខំខ្លួនឯងដូចគ្នាដែរនេះគឺជាកម្មវិធីប្រឡងជំនាញ beat the best ត្រូវការអ្នកដែល best បំផុតដូចជាសូមមកដល់វគ្គ final នេះឥឡូវពូមានតែជូនពរឲ្យបេក្ខជនឆ្នើមលីនសូមម្នាក់នេះទទួលបានការផ្ញើសារពីទស្សនិកជនឲ្យច្រើនហើយខ្ញុំបាទនៅតែនិយាយដដែលថាបងប្អូនគឺជាគណៈកម្មការទី5ដ៏សុក្រិតយុត្តិធម៌បំផុតសម្រាប់អ្នកទាំង4សម្រាប់ខ្ញុំទាំង4នាក់គឺស្រឡាញ់ស្មើគ្នាអ្នកទាំង4ហាក់ដូចជាក្រពើពេជ្រដែលខ្ញុំរើសយកមកម្ដងមកក្របម្ដងមកក្របទំមមកដល់វគ្គ final នេះអញ្ចឹងយើងខ្ញុំទាំង4នាក់ពេញចិត្តដូចគ្នាតែអ្នកដែលអាចសម្រាប់ជោគវាសនារបស់អ្នកទាំង4បានគឺមានតែពុកម៉ែបងប្អូនទស្សនិកជនដែលជាគណៈកម្មការទី5តែប៉ុណ្ណោះដែលអាចផ្ញើសារឲ្យគាត់សម្រាប់ជោគវាសនាថាអ្នកណាគឺជាម្ចាស់ពានជូនពរឲ្យសមាជិកជ័យនៅក្នុងយប់នេះអរគុណអូនសុខបតតែចិត្តសុភាជាសួរចាជាសួរជាការប៉ັດខ្ញុំមកនិយាយថាបទចម្រៀងទាំងពីរបទនេះក៏វាមិនមែនជារឿងងាយស្រួលដែរសម្រាប់បេក្ខជនរបស់យើងនីមួយៗជាពិសេសនៅវគ្គ final ផ្ទាល់តែម្ដងខ្ញុំឃើញថាសមាគាត់ធ្វើបានល្អហើយដូចរៀងនិយាយចឹងនៅក្នុងបទទី1គាត់អាសាលំនឹងបានល្អមែនតើពូស្ដាប់ទៅឡើងផ្លឹកជាមួយគាត់ផងដែរអីដែលសំខាន់ខ្ញុំអត់ដឹងថាយកអីមកនិយាយអ្វីដែលខ្ញុំចង់និយាយប្រសិនបើបងប្អូនស្រឡាញ់លីនសោម៉ាបើខ្ញុំតំបន់នេះគឺបានតែតសាលនឹងនិយាយហើយប្រមាណអ្នកទៀតក៏បានថាល្អបងបានតែល្អប៉ុន្តែអ្វីដែលបើសិនជាបងប្អូនចង់ឃើញភាពជោគជ័យរបស់ជើងខ្លាំងទាំង4គឺមានតែម្យ៉ាងគាត់ចង់ឃើញអ្នកណាបងប្អូនផ្ញើសារជូនបេក្ខជនទាំងអ្នកហ្នឹងនោះបងប្អូននឹងឃើញថាពួកគាត់ពិតជាអស្ចារ្យប៉ុណ្ណាបើសម្រាប់ខ្ញុំស្រឡាញ់សូមមកសូមបងប្អូនផ្ញើជាការវត្តសម្រាប់គាត់ក្នុងរាត្រីនេះអរគុណច្រើនអរគុណអាចារ្យសុភីអរគុណឥឡូវកូនបើចែកផនសេចក្ដីចំណាក់អារម្មណ៍បែបណាសម្រាប់លីនសូមាចាអរគុណសូមាសូមាអឺបងពេញចិត្តមែនតើបទចម្រៀងដែរសូមាបទបកស្រាយជាពិសេសបទទី1ដូចបងរីបាននិយាយអញ្ចឹងធ្វើឲ្យបងរីគេហៅថាភឺសបលចាដោយសារអីការបកស្រាយរបស់យើងហាត់អឺអញ្ញាបានថាបទចម្រៀងបបាត់មិញហ្នឹងបទមកដល់ដើមមែនប៉ុន្តែគេហៅថាការច្រៀង style style អីគឺយើងគេហៅថាច្រៀងជាខ្លួនយើងជាខ្លួនឯងជាខ្លួនរបស់សោមាអញ្ចឹងបងសប្បាយចិត្តរំភើបមែនតើដល់ពួកបងទាំង4នាក់បានជ្រើសនៅក្របពេជ្រមកដល់វគ្គនេះគឺសិតតែខ្លាំងខ្លាំងទាំងអស់ហើយម្នាក់គឺសិតសុំតែមាន style គេហៅថារៀងរៀងខ្លួនធ្វើតែបទតានថ្ងៃនេះអឺអបទី1នេះយើងជាបទចម្រៀងមកដល់ដើមហើយយើងកែមកសម័យក្រោយប៉ុន្តែបងមើលទៅឃើញថាបេក្ខជននីមួយនីមួយគឺថា style រៀងខ្លួនរបស់គាត់ទៅចេញមកបាត់ពីដើមហ្នឹងប៉ុន្តែជាខ្លួនគាត់ជាខ្លួនគាត់មើលទៅថាចាប់អារម្មណ៍មែនតើអញ្ចឹងសម្រាប់សោមាថ្ងៃនេះធ្វើបានល្អសម្រាប់បងមែនតើបងមានតែពាក្យជូនពរទៅកាន់សោមាសូមឲ្យទទួលបានសារគាំទ្រយ៉ាងច្រើនពីបងប្អូនទាំងអស់គ្នាចាអរគុណអរគុណច្រើនដូច្នេះដើម្បីបញ្ជាក់កាន់តែច្បាស់ហើយក៏ជា
ការផ្ដល់ឱកាសដ៏ធំធេងទៅកាន់បេក្ខនារីលីនសោម៉ាដូចគ្នាផងដែរសូមបញ្ជាក់ម្ដងទៀតណាលេខកូដសម្គាល់ខ្លួនរបស់បេក្ខនារីឆ្នាំប្រចាំកម្មវិធី Beat the Best លីនសោម៉ានៅក្នុងរាត្រីនេះគឺលេខ4សូមត្រៀមទូរស័ព្ទទាំងអស់គ្នាជូនពរសោម៉ាសំណាងល្អអរគុណច្រើនអរគុណសោម៉ាអរគុណអាចសម្រាប់បានបាទសូមជ័យបាទ Beat the Best Number 2 Now Gainsbourg Who Strong Idol I Confident តែទឹកខ្មុំ Fresh